អញ្ចឹងអ្វីដែលរោគសញ្ញាយើងគឺនោមញឹកត្រូវណាឈឺថ្ងាសឈឺអីហ្នឹងណា បាទ នោមញឹក20ដងយប់10ដងអារម្មណ៍ចង់ទៅនោមរហូតពេលខ្លះមានអារម្មណ៍ថាពិបាកទប់នោមហ្នឹង ហ្នឹងហើយគ្រូ មានណា បាទ មានដែរលិចនោមសើមខោក្នុងហ្នឹង ពីច្រើនអាចថាបើយើងនោមសល់អាហ្នឹងមានគ្រូ នោមសើមមានណាតែអត់សូវសើមខោហ្មងទេ ហ្នឹង ណា OK ហើយទៅពេទ្យនេះគេថាលាកទៅនោះគេថាប្រូស្តាតរីក ចា បាទពីបញ្ហាផ្លូវចិត្តអីចឹងទៅអញ្ចឹងលោកសង្ស័យខ្លះលោកជំរាបមិញតាផ្លត់នោមសកម្មហើយមួយទៀតយើងសង្ស័យថាមូលហេតុនេះมันធ្វើមានហ្នឹងព្រោះគ្រូពេទ្យផ្សេងគេថារីកប្រូស្តាតយើងមិនត្រូវថារីកប្រូស្តាតស្អីព្រោះយើងវ័យក្មេងមិនអញ្ចឹងណា ចា ត្រូវទេបាទដោយសារយើងត្រូវរកមូលហេតុអីដែលធ្វើឲ្យគាត់ទាំងគាត់នៅក្មេងទេគាត់នោមញឹកមិនអញ្ចឹងណាយើងពិបាកទប់នោមមិនអញ្ចឹងណា បាទ ឥឡូវយើងរកឃើញមូលហេតុណាมันដុំហើយក៏มันគ្រោះអីដែលពីរូជាគាត់ទេណាតែគ្រាន់ជាការប៉ោងបើយើងនិយាយរកឃើញថាមាន spina bifida អានេះគេហៅពាក្យកាត់ថា SBO ណាជំងឺហ្នឹងបើយើងនិយាយមានថាយើងមានតាំងពីកើតទៅណា ចា អាហ្នឹងការរីកមានថាការរីកសរសៃខួរឆ្អឹងខ្នងរបស់យើងណាមានថាពេលដែលគាត់វិវត្តនៅក្នុងពោះម្ដាយវិវត្តមកកើតមកអាហ្នឹងវាបិទអត់ចិត្ត ចា កន្លែងខួរឆ្អឹងខ្នងខាងក្រោយនេះ ចា វាបិទអត់មានស្បែកក្របបិទចិត្តណាដូច្នេះយើងលៀនចេញមកអាហ្នឹងមានន័យថាពីកំណើតមកលូតលាស់អត់បានល្អណា ចា អញ្ចឹងករណីហ្នឹងយើងមាន3ប្រភេទទៀតណាព្រោះអញនិយាយថាថ្នាក់ការទី1បើថាស្រួចស្រាលណាទី1ស្រួចស្រាលទី2មធ្យមទី3ធ្ងន់តោះណា ចា តែករណីអូនប្រុសមានកម្រិតស្រាលទេណា ចា ដំបូងទេមិនអញ្ចឹងណាបើទី2ទី3ប្រកបណានៅទូចគាត់ធ្វើទុកឯង ចា មិនអញ្ចឹងណាអាហ្នឹងមានថាពកក្រោមអឺខាងក្រោយឆ្អឹងខ្នងមកគាត់ចកេះនេះ ចា នៅចកេះដែលគាត់ឃើញក្មេងៗកើតអាហ្នឹងឯង អត់ យើងពកមួយហើយប៉ុណ្ណឹង ចា ពកអាហ្នឹងអឺត្រាការធ្ងន់ធ្ងរមានថាវាបិទអត់ចិត្តធ្វើឲ្យប្រព័ន្ធប្រសាទខួរឆ្អឹងខ្នងហ្នឹងលៀនចេញមកក្រៅ ចា វាបន្តមកក្រៅវាអត់មានឆ្អឹងគួរឆ្អឹងខ្នងបិទចិត្តណាហើយស្បែកក្របណាអញ្ចឹងវាលៀនចេញណាបាទតែករណីបងប្រុសមានកម្រិតស្រាលទេកម្រិតស្រាលគេហៅថា SBO នឹងឯងណា ចុះតាពីនេះមកមិនបានអត់មកខ្ញុំកាត់មកដល់គ្រូ គាត់កើតតាំងពីទូច មិនបាន តែបើយើងអត់ចាប់អារម្មណ៍ព្រោះអាហ្នឹងអត់ពកមកខ្លាំងទេណាកម្រិតទី1នេះមានតែធម្មតាមានតែអត់ពកមកខ្លាំងទេ ចា អាហ្នឹងឯងថាយើងថាកម្រិតស្រួចស្រាលណា ចា ពេលខ្លះគ្រាន់តែយើងសង្កេតថាប្លែកតែកន្លែងឆ្អឹងកងចង្កេះយើងមានរោមដុះកក់ប្រកដីមានតែឃើញ អត់មកដែរ ហ្នឹងហើយជួនកាលអាចមានដុះជួនកាលអត់មានទេយើងអាចចាប់អារម្មណ៍សង្កេតចេញក្រៅទេណា ចា តែកម្រិតហ្នឹងពេលខ្លះអាចមានរោមដុះមកខាងក្រៅបន្តិចបន្តួចដែរណា ចា អញ្ចឹងលោកជំរាបថាប្រកាសណាយើងក្មេងយើងគួរតែរកអាចមានអីលឹះនឹងអត់ ចា ព្រោះធម្មតាបើសិនជាយើងនិយាយរឿងដូចគ្រូពេទ្យសង្ស័យថាប្រូស្តាតគាត់រីកយើងត្រូវរកទៀតព្រោះគាត់នៅក្មេងហ្នឹងមិនទាំងអូនប្រុសទៅអាយុ9 10ឆ្នាំហ្នឹង ចា ជាយើងរកថាតើវ័យគាត់ប៉ុណ្ណឹងអត់ត្រូវរីកប្រូស្តាតផងអត់ដល់អាយុត្រូវវ័យរីកផងហេតុអីបានជារីកមិនអញ្ចឹងណាយើងរកមូលហេតុសិនមានដុំមានអត់ណា ចា ដល់ឥឡូវយើងរកឃើញ ឆ្អឹងកងឆ្អឹងខ្នងហ្នឹង បាទមានថាគាត់លូតលាស់មកកន្លែងគួរឆ្អឹងខ្នងគាត់លូតលាស់ខុសប្រករដី ចា វាអត់មានរនាំងបាំងបិទចិត្តណាកន្លែងហ្នឹងអញ្ចឹងយើងហៅមកបន្តិចមកណា ហើយបើខ្ញុំទៅពាក់ព័ន្ធមួយទឹកនោមនោមញឹកហ្នឹង បាទឥឡូវយើងនិយាយពីរោគសញ្ញាវិញ ចា បាទអញ្ចឹងសួរថារោគសញ្ញានៅពេលដែលយើងមានជំងឺហ្នឹងរោគសញ្ញាមានខ្លះ ចា វាអាចប៉ះពាល់ទៅលើផ្លោតនោមរបស់គាត់ ចា ប៉ះពាល់ទៅលើពោះវៀនរបស់គាត់មិនចឹងសួរប៉ះពាល់ផ្លោតនោមធ្វើមិនវិញយើងនោមញឹកណានោមញឹកជួនកាលបាក់ទប់នោមដូចគាត់ជំរាបមិញចឹងណា ចា បើប៉ះពាល់ពោះវៀនអាសាទលីមួមានសាទលីមួអត់ អូ អត់អីណាបាទព្រោះយើងស្រួលស្រាលពេលខ្លះសញ្ញាដែលគូវិព្រមអាចបាត់ទេ